ចំពោះបងប្អូនចង់ឃើញភូមិជប៉ុនយុយថ្ងៃនេះគឺនឹងខ្ញុំមកបង្ហាញទាំងផ្កាបង្ហាញទាំងផ្ទះជនជាតិជប៉ុនខ្លះៗចាគឺគេចូលចិត្តដាំផ្កាមកូបារ៉ាគឺជាផ្កាកະລាពណ៌លឿងចានៅខេត្ត៤ចាថ្ងៃនេះក៏យើងចេញដំណើរទៅជើងភ្នំចង់ដឹងថាមានផ្ទះប្រជាជនជប៉ុនប៉ុន្មានផ្ទះដែរដែលគាត់ដាំផ្កាកະລាមុខគូបារ៉ាហ្នឹងចាប៉ុន្តែមុននឹងចេញទៅគឺយើងគយគន់ផ្កានៅផ្ទះយើងសិនណាបងប្អូន ចាសសម្រាប់ផ្កានៅផ្ទះម្នាក់ៗគឺគាត់ដាំតាមចំណងចំនួនចិត្តរបស់គាត់ណាក្លាសដាំមុខផ្ទះចំាងផ្ទះចាអ្នកខ្លះក៏ដាំតែបន្តិចបន្តួចចឹងទៅចាការតាក់តែងមេកលាបឲ្យបានត្រឹមត្រូវក៏ដូចជាកាត់វាឲ្យស្អាតស្មားចាផ្កាវាចេញមកក៏ស្អាតតាមដំណែបងប្អូននេះគឺជាផ្កាក្លាបនៅផ្ទះនឹងខ្ញុំចាចாចង់តិចទៀតនឹងខ្ញុំនាំបងប្អូនទៅមើលផ្កាក្លាបមានស្អាតស្អាតជាងនេះទៀតនៅផ្ទះរបស់ជនជាតិជប៉ុននៅតាមភូមិចាមុននឹងទៅហ្នឹងគឺយើងឆ្លៀតញ៉ាំ ញោមសាច់មនជាមួយនឹងតយងចេកបងប្អូនចាមានរសជាតិឆ្ងាញ់ខ្លាំងមែនតேណាចានេះខ្ញុំបង្ហាញជូនបងប្អូនដោយសារតែកាលនោះគឺយើងមានជីផ្ពលត្រីទឹមតដុសមកថ្មីថ្មីហើយបានតយងចេកមកទៀតអញ្ចឹងណាបងប្អូនចាជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណានៅប្រទេសជប៉ុនទៀតហើយ ចា៎វីដេអូនេះគឺនាងខ្ញុំថតកាលពីថ្ងៃទី24ចា៎អត់ទាន់បានបង្ហាញជូនបងប្អូនដូច្នេះថ្ងៃនេះគឺបង្ហាញជូនទាំងអស់តែម្ដងមិនមែនតែផ្កាក្រឡាប់នៅផ្ទះយើងទេគឺនៅផ្ទះអ្នកភូមិជនជាតិជប៉ុនដែរចា៎អ្នកចិត្តខាងភូមិផងរបងជាមួយចា៎ចាគេដាក់ mode ខុសៗគ្នាទាំងអស់បងប្អូនសម្រាប់នៅផ្ទះនាងខ្ញុំនេះគឺដាក់តាមរបងចា៎ធ្វើ mode កោងកោងដូចជា tunnel ចា៎ធ្វើដូចជាអន្តនូអញ្ចឹងចាទៅតាមការក្រងតុករបស់យើងចា៎ យើងចង់ថតរូបឲ្យអឺចេញពីប្រឡោះផ្កាក្លាមមកអញ្ចឹងទៅចាប្រកាសក្លាមនេះគឺវាវែងចឹងវាដុះមែករបស់វានឹងមកឡើងទៅឡើងទៅចាទៅមុខរហូតអញ្ចឹងបើសិនជាយើងចង់បានឲ្យវែងជាងនេះចាទុកតមែកវារហូតទៅគឺវាទៅតាមប្របងនឹងរហូតហ្មងបងប្អូនចាដល់20ម៉ែក៏មានដែរចាសម្រាប់ការដាំផ្កាក្លាមនេះគឺជួយឲ្យយើងមានអារម្មណ៍ស្រស់ស្អាតនៅពេលដែលវាចេញផ្កាមកច្រើនហើយស្អាតអញ្ចឹងចាខចូលបอกមកខ្លាំងមែនទេឡើងប៉ើងសក់ស្ព័មនេះជើង ចាស៎មេបងប្អូនដែលគាត់ធ្លាប់មើលវីដេអូនៅក្នុង YouTube របស់នាងខ្ញុំឈ្មោះថាលាក់លក្ខណាចாឆាណែល YouTube របស់នាងខ្ញុំហ្នឹងគឺធ្លាប់បានបង្ហាញអំពីការតាក់តែងមេក្លាបចាគឺមេកវាច្រើនណាស់បងប្អូនហើយនាងខ្ញុំដាំប្រមាណឆ្នាំដើម្បីឲ្យបងប្អូនដឹងចំឡើយចாតម្មបានប៉ុណ្ណេះគឺថាហត់ຫນួយគោសំដែរហើយវាចេញមកឡើងចកោមចកោមឲ្យថ្នាក់ថ្នាក់ទៀតចាគឺនាងខ្ញុំគ្រាន់តែទាញកោមកោមផត់ចុះផត់ឡើង ចាគឺវាដុសស្លឹកមកឡើងពេញហើយចេញផ្កាមកច្រើនតែម្ដងចាកន្លែងនេះគឺយើងដាំច្រើនគូសំដែរចា3 4 5ដើមទៅបងប្អូនបើតែយើងដាំចូលគ្នាអត់ដឹងថាមួយណាលឿងមួយណាសទេដល់តែចេញផ្កាមកបានដឹងថាវាចូលគ្នាចឹងឯងចាផ្កាពណ៌សគឺកម្រមានអ្នកដាំណាបងប្អូនដោយសារតែផ្កាកະລាពណ៌សនេះគឺវាអត់សូវចេញផ្កាច្រើនញឹកដូចផ្កាកະລាពណ៌លឿងទេ ចាហើយពណ៌លឿងវារាងស្រស់ឆើតឆាយអញ្ចឹងណាបងប្អូនចឹងហើយក៏គេចូលចិត្តដាក់ផ្កាបលឿងច្រើនជាងចាប្រភេទផ្កាកະລាវัวដែលមានឈ្មោះថាមុកកបារានេះគឺគេពេញនិយមដាក់ดำមែនតេនចាថ្មីថ្មីក្នុងកំឡុងពេល5ឆ្នាំចុងក្រោយគឺនឹកខ្ញុំឃើញគេដាក់គ្រប់ផ្ទះចាដាក់ចាប់តាំងពី3ឆ្នាំឡើងគឺតាបានយកអញ្ចឹងតែម្ដងដាក់វាកាន់តែធំទៅចាស់ទៅគឺផ្កាវាកាន់តែច្រើន ចា៎បងប្អូនឃើញផ្កាវាច្រើនយកអញ្ចឹងគឺវាអត់តន់រីកអស់ទេចាវានៅរីកថែមទៀតណាហើយបងប្អូនឃើញផ្កាច្រើនអញ្ចឹងគឺលើកទី1ឯងចាសម្រាប់នាងខ្ញុំគឺលើកទី1ចាប់ព្រោះអីកាលពីរឆ្នាំតទៅឆ្នាំទី1អីគឺដើមរបស់វានៅតោចាវាຕົ້ມតបែកមេមកដបងដបងវាអត់សូវចេញផ្កាទេចាំមេវាឡើងវែង២៣ម៉ែហ្នឹងណាបងប្អូនហើយវាចេញបែកមេរហូតគឺយើងត្រូវកាត់តតែងហើយទាញហើយចងវា ចា៎ហើយវាប្រកាសជិញមកមេកតូចតូចចេះច្រើនប៉ុន្តែមេកហ្នឹងគឺយើងត្រូវតែកាត់ដែរចាទុកខ្លះខ្លះទេចាបើមិនសិនទៅយើងអត់កាត់គឺថាឡង់ស្ដុកតែម្ដងហើយផ្កាហ្នឹងមិនមែនតិចទេគឺនៅខាងក្នុងចាមេខាងក្នុងក្នុងវាកෝលើគ្នាបងប្អូនចានេះខ្ញុំទាញមើលបានដឹងថាផ្កានៅក្នុងច្រើនចាផ្កាហ្នឹងគឺវាចិញទៅខាងបែកដែលមានពលឺថ្ងៃគ្រប់គ្រាន់ណាផ្នែកខាងក្នុងវាអត់សូវចិញទេ ច่าតំបងឡៅគឺនឹងខ្ញុំចង់ដាំមើលទាំងសងខាងបងប្អូនចាជាជាចិញ្ចាំងអញ្ចឹងទៅយើងអាចមើលពីខាងក្នុងក៏ឃើញខាងក្រៅក៏ឃើញប៉ុន្តែបៃចិញ្ចាំងផ្កាខាងក្រៅច្រើនជាងចាគេពងអួតស្រស់មកខាងព្រះអាទិត្យច្រើនជាងណាបងប្អូនចានេះសម្រាប់ស្រីស្រីគ្នាយើងអ្នកណាក៏ឃើញផ្កាក្លាមចេះចាឃើញឲ្យខ្វាក៏ចង់ដាំដែរហើយចាដាំទៅគឺថាស្អាតពីតំបងឡៅដែលយើងចង់ដាំហ្នឹងគឺដោយសារតែឃើញផ្ទះគេដាំស្អាតជាងឯង ចា៎នេះគឺផ្កាកະລាមដែលយើងកាត់មេឃវាឲ្យប៉ាន់យើងថតបញ្ហាជូនបងប្អូនណាចាំមានមេឃខ្លះគឺវាអត់ចេញផ្កាវាច្រឡោះច្រឡោះដែរណាបងប្អូនចាំនៅពេលដែលចេញផ្កាហ្នឹងគឺវាមានចេញមេឃមកថ្មីថ្មីផ្សេងទៀតខ្ចីខ្ចីចាចង្ហេងចង្ងាងខ្លះដែរណាបងប្អូនបើតែគឺយើងកាត់ចោលខ្លះទៅកុំឲ្យវាឃើញខុសគេចា ចានៅក្នុងវីដេអូនេះនាងខ្ញុំក៏មានបង្ហាញអំពីការធ្វើញោមនឹងដែរចាយើងក្រាន់តែប្រាមកសើចសាច់ត្រីជាមួយនឹងទឹកខ្មេះងាយស្រួលបងប្អូនចាឆ្ងាញ់ខ្លាំងមែនតេនគឺលឿនរហ័សតាន់ចិត្តចាចិញ្ច្រាមតខ្ទឹមហើយនឹងមកទេមកហាន់សាច់ដាក់ចាបើយើងមានសាច់ជ្រូកក៏ដូចជាសាច់មានហើយមានបង្គៀនតិចមកដាក់ចបល់ចូលគ្នាជាការស្រាចាមើលនៅលើដបទឹកខ្មេះហ្នឹងប្រើបានគ្រប់មុខម្ហូបចា ចាស់តាខ្មៅងាយស្រួលនេះគឺយើងមានស្តុកដែរបងប្អូនអាចធ្វើការកម្មង់ភ្លាមបានភ្លាមជាមួយនឹងเพจ beladytokcho របស់នាងខ្ញុំចាំមានផលិតផលចេញពីជប៉ុនសិតគ្រប់ប្រភេទចា៎នេះរួចរាល់ជាការស្អាតចា៎លឿនខ្លាំងមែនទែនចា៎គឺងាយស្រួលសម្រាប់ស្ត្រីមេផ្ទះហើយស្វាមីនាងខ្ញុំក៏ភ្លុកមើលចា៎គាត់ថាឆ្ងាញ់ណាស់ចា៎រសជាតិគឺថាជួយផ្អែមប្រៃហើយស្អាតតែម្ដង ចាក់យើងអត់មានដាក់ស្កអំបិលគ្រុយឆ្មាឲ្យថែមតិចទេគឺយើងប្រើតែទឹកខ្មេះងាយស្រួលហ៎បងប្អូនចា៎រសជាតិឆ្ងាញ់អែមតែម្ដងសម្រាប់អ្នកដែលគាត់អត់ចេះធ្វើម្ហូបក៏ដាក់ទៅបានឆ្ងាញ់ដែរហើយយើងថែមម្សៅសាច់ត្រីបន្តិចតិចទៅដើម្បីឲ្យវាមានក្លិនឈ្ងុយរសជាតិកាន់តែឆ្ងាញ់ណាបងប្អូនចា៎ខែនេះគឺសបូរជីផ្វលត្រីបងប្អូនចា៎ខែ4ខែ5នៅក្នុងប្រទេសជប៉ុន គឺមានភ្លៀងច្រើនចាចាប់ផ្ដើមចូលដល់រដូវផ្ការីចចាភ្លៀងកាន់តែច្រើនទៅច្រើនទៅហើយក៏មានពលੂថ្ងៃមានអីចាផ្ការីចបានច្រើនមែនតេនហើយផ្ការផ្សេងផ្សេងដល់ដាំមើមនឹងក៏រីចពេញផ្ទះដែរចាបងប្អូនធ្លាប់ឃើញនៅវីដេអូមុនមុនហើយ ផ្កាកុលាបនៅនឹងមនបងួយនឹងគឺអត់ទាន់រីកទេចាអត់ទាន់ដល់ខែគេណាចាផ្កាកុលាបមកគូបារ៉ាគឺរីកមុនគេចាអញ្ចឹងហើយនៅក្នុងអាកាសធាតុតិចៗតិចៗអញ្ចេះចាយើងដាំគយគុណផ្កាជាមួយគ្នាបងប្អូននៅក្នុងភូមិជប៉ុនចាចង់ដឹង mold ផ្ទះគេរបៀបម៉េចខ្លះហើយយើងដាំតាំងពីដើមភូមិដល់ចុងភូមិតែម្ដង ចាគេចូលជិតដាំចាដល់ទៅពេលដល់ខែផ្កានឹងបានដឹងថាផ្កាជនជាតិជប៉ុនគ្រប់គ្រប់គ្នាគេស្រឡាញ់ផ្កានឹងដូចយើងចឹងចានេះផ្កានេះជិតខាងនឹងខ្ញុំផ្កាឡើងសាហាវហ្មងបងប្អូនផ្កាឡើងញុកហ្មងបងប្អូនចានេះគេមានមេកវែងវែងធំធំចាគេដាំមុនយើងចាដើមកាន់តែចាស់គឺផ្កាកាន់តែច្រើនទៅច្រើនទៅចឹងណាបងប្អូន ចាមើលត្មိတ်ផ្កាគេដឹងថាចាស់ណាបងប្អូនចាស់ដំបូងនេះខ្ញុំគិតថាតะតែងមိတ်ផ្កាហ្នឹងមួយឆ្នាំដល់ពីរដងទេចាប៉ុន្តែទីបំផុតមិនមែនពីរដងទេបងប្អូនគឺវាចេញមករហូតឲ្យតែយើងកាត់មိတ်វាចាផ្កានេះគឺប្រកាយមែនតែនគឺដោះត្រួយដោះអីមកឡើងស្ដុកហ្មងចាបើសិនជាយើងអត់កាត់ទេគឺថាធ្លាក់សម្យងមកអូចាវែងដូចវែងដូនចឹងបងប្អូនចន្ទនាមានផ្ទះមានវេរងដាអីចាដាក់ឲ្យឡើងវេរងដាហើយធ្លាក់ចុះមកទៀត ចាស់ស្អាតខ្លាំងមែនតើចានេះខ្ញុំធ្លាប់បានឃើញនៅផ្ទះជនជាតិជប៉ុនផ្សេងៗយើងបើកร้านកាត់ណាបងប្អូនចាប៉ុន្តែថ្ងៃនេះគឺមកបង្ហាញនៅតំបន់ដែលនេះខ្ញុំរស់នៅតែម្ដងតោះយើងចាប់ដាក់ចាញ់តํานាចាដោយសារតែចាប់ដាក់ចូលរដូវផ្កានេះឃើញស្លឹកពណ៌បៃតងច្រើនហើយផ្កាមួយចំនួននឹងចាប់ដាក់រីកដែរមិនមែនមានតែផ្កាបកូបារានឹងទេចាហើយខាននេះគឺជាដើមគៀមបួយក៏មានចាញ់ផ្្លាយដែរបងប្អូន ចាដំក្គួយគឺអញ្ចឹងចាគីមួយដែលបងប្អូនក៏ mong ចេញពីเพိတ် Melody โตខ្យល់របស់នាងខ្ញុំចាគឺមានរសជាតិជូរប្រៃក៏ដូចជាស្រួយខ្ញោកឆ្ងាញ់មែនតើចានឹងឃើញក៏ស្រកទឹកមាត់ដែរគីមួយនឹងគឺជូរលេខ1ហ្នឹងបងប្អូនជូរ lang ចង់លវិញណាចាហើយមានផ្ការផ្សេងផ្សេងច្រើនចាំនាងខ្ញុំបង្ហាញជូនចានេះចាប់ដើមផ្ទះគេណាចាយើងមើលឃើញផ្ការនៅផ្ទះទី1បងប្អូនចំរាប់ទាំងអស់គ្នានេះគឺនៅផ្ទះទី2ចា អ្នកខ្លាគេดำតន្តិចអញ្ចឹងទេឲ្យវាឡើងអញ្ចឹងទៅចាខាងនេះផ្កាច្រើនដែរគេហៅផ្កាស៊ូស៊ូជីចាផ្កាវាចេញមកឃើញតែផ្កាអញ្ចឹងណាចាខាងនេះវិញគឺផ្កាហ្វូជីចាគឺមានดำផ្កាហ្វូជីដែរនៅខែ4ចាពាក្យកថាខែ4វាចាប់ดำរីងហើយហើយនៅខ្លាดำឯប្របងចេះចាឡើងស្ដុកតែម្ដងហើយនៅខ្លាវិញดำនៅខ្លងទ្វាផ្ទះចាផ្កាផ្ទះនេះគឺច្រើនណាស់បងប្អូនគេធ្វើសួនបែបជប៉ុនណាគឺយើងដාឡើងទៅលើភ្នំចា ដាល់ចុះដល់ឡើងគយគុណតិចទៅចាសបាយចិត្តមែនទែនបានឃើញផ្កានៅស្រុកជប៉ុននេះចារដូវផ្ការនេះគឺយើងអាចមើលឃើញផ្ការច្រើនគេดำគ្រប់តែផ្កានឹងចាអញ្ចឹងហើយដាល់ទៅណាក៏អារម្មណ៍របស់យើងនឹងគឺស្រស់ស្អាតរហូតហើយផ្កាគេดำជំនួស mold ជំនួសមកដែរមិនមែនមានតែផ្កានឹងទេចានេះនាងខ្ញុំ zoom មកចិត្តបន្តិចណាបងប្អូនឃើញច្រើនអត់ឃើញតព័រលឿងលឿងនឹងគឺផ្កាក្លាបមក கோ បារានឹងចាហើយផ្កាក ਹ ងគឺជាផ្កាសិស្សសិជីនឹងឯង ចាហើយយើងមើលពីចង្ការទៅឡងចម្រុះផ្កាគ្នាលොយមែនតេនផ្កាគេដាំឡើងដើមធំណាចាផ្ទះខាងនេះគឺអត់មានមគូបារ៉ាទេតែមានផ្កាហ្វូជីក៏ដូចជាផ្កាស៊ូស៊ូជីនឹងដែរវាមានផ្កាច្រើនណាផ្កាក្រឡាបស្រស់ក្រឡាបខ្ចីចាដារដាររហូតដល់ជើងភ្នំតែម្ដងប្រសើរតែថ្ងៃនេះគឺយើងចង់ហាត់ប្រានចាគឺដារតាំងពីដើមភូមិរហូតដល់ចុងភូមិចាហើយគឺយើងឆ្លៀតចុះទៅកន្លែងទឹកជ្រោះ ចាមានផ្កាតាមដងផ្លូវផ្កាស្មៅផ្កាអីបងប្អូនចាស្រស់ស្អាតខ្លាំងមែនទែនដល់ពេលល្ងាចចាបងប្អូនឃើញផ្លូវគេឆ្លងកាត់ភ្នំមួយទៅភ្នំមួយចាគេមានផ្លូវឡើងទៅផ្លូវ হাই វេចាតំបន់នេះគឺយើងអាចឡើងទៅផ្លូវ হাই វេបានលឿនមែនទែនចាមើលនេះមើលតែផ្កាស្មៅនឹងក៏ស្អាតដែរចាមានពណ៌ស្វាយស្វាយអ្នកខ្ញុំឃើញហើយទ្រាំមិនបានថតជូនបងប្អូនមើលសិនប៉ុន្តែផ្កានឹងដើរទៅមុខបន្តិចទៀតគឺមានតកៅច្រើនណាស់បងប្អូន ស <Gãi> ្ល <t giống Dutch Administration> ឹករបស់វាគឺឆ្ងាញ់ចាហើយខាងនេះគឺផ្កាហ្វូជីចាប្រភេទផ្កាប្រៃចាដុះនៅលើព្រៃភ្នំនឹងតែម្ដងចាវាចេញមកឡើងចកោមចកោមធ្លាក់មកអញ្ចឹងចាហើយយើងចុះមកឃើញស្លឹកនេះបងប្អូន ចាសស្លឹកនឹងជនជប៉ុនគេឲ្យឈ្មោះថាមូយូគីចាជាប្រភេទស្លឹកដែលគេយកទៅធ្វើនំមូជីអីឆ្ងាញ់ចាគ្រាន់តែដាក់លម្អឲ្យវាមានក្លិនមានអីអញ្ចឹងណាបងប្អូនចាក្លិនវាឈ្ងុយឈ្ងុយហើយអ្នកខ្លះគាត់យកទៅបំពងញ៉ាំចាឃើញយើងដើរបេះនេះគឺមិនមែនយកទៅញ៉ាំទេចាគឺយើងយកទៅឲ្យទុនសាយចាផ្ញើទុនសាយក៏ដូចជាកដុលប្រាំងចាពួកអីទុនសាយរបស់អ្នកខ្ញុំចេះញ៉ាំស្លឹកនឹង ចាសសម្រាប់នឹងខ្ញុំគឺអត់សូវចេះញ៉ាំទេធុំក្លិនរៀងឈ្ង ium ឈ្ង ium ឆ្ងុយឆ្ងុយអ៊ីចឹងណាបងប្អូនតាល់តែជនជាតិជប៉ុនបានគាត់ចេះញ៉ាំចាហើយមានទឹកជ្រោះមានអីចាស្អាតមែនទែនណាមើលទៅផ្កាស្មៅក៏ស្រស់ស្រាយដែរបងប្អូនចាំមិនដឹងជាផ្កាស្មៅអីទេចាពណ៌ឡើងស្អាតខ្លាំងមែនទែនផ្កានេះនឹងខ្ញុំចូលចិត្តចូលចិត្តពណ៌ណាបងប្អូនពណ៌រៀងផ្កាឈូកចាបៃតងឈូកមួយទេចាមានពណ៌រៀងសសៗដែរ ច sure ំណមកាន hmm. bueno. េះឃើញដើមផ <_ims> ្ការរ <it's S> ៀង <differences> ស្្វាយស្្វាយនឹងទៀតហើយបងប្អូនចា០ាងទៅនឹងដើមណនុហាណាដែរបន្តែវាមានផ្ការពណ៌ស្្វាយចាអត់ដឹងថាគេញ៉ាំឬក៏អត់ទេខាងនោះបានផ្ការ០ាងនឹងណនុហាណាហ្នឹងចាផ្ការប្រៃណាបងប្អូនចាកន្លែងនេះគឺមានផ្លូវហើយមានវាស្ខ្សែគេតូចមួយចានៅអែបហ្នឹងគឺមានទឹកជ្រោះចោវាហូរចុះមកពីប្រជុំភ្នំធំៗនៅខាងលើហ្នឹងចាទឹកជ្រោះនៅទីនេះគឺមានចរានកន្លែងដែរហ្នឹងបងប្អូន ច <ciffs> nee. ាងាកឆ្វេងងាកស្ដាំឃើញតែទឹកជ្រោះទេចានៅតំបន់ភ្នំតែតាំងតមានទឹកជ្រោះអញ្ចឹងហីចាហើយសម្លេងទឹកជ្រោះគឺថាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយមកបែបអញ្ចឹងណាបងប្អូនមកដល់ទីនេះគឺថាស្ងាត់ឡើងព្រឺសបុលដែរបើតែដោយសារតែល ུང་ ស្រស់ទឹកជ្រោះធម្មជាតិចានេះអត់មានអ្នកណាមើលសម្អាតអីទេដោយសារតែគេគ្រាន់តែដាក់ថ្មមកឲ្យវាហូរចុះមកអញ្ចឹងណាអត់មានផ្ទះគេនៅជិតនឹងទេ ចាគ្រាន់តែគេមានផ្លូវអាយបនឹងមួយឲ្យយើងដើរហាត់ប្រានចឹងណាបងប្អូនចាអ្នកដីគាត់ចូលចិត្តហាត់ប្រានដើរតាមជើងភ្នំអីហ្នឹងចាឡើងភ្នំឡើងអីហ្នឹងឯងចាបន្តមកទៀតគឺយើងត្រឡប់មកផ្ទះហើយអ្នកខ្ញុំថតវីដេអូនៅថ្ងៃមួយទៀតចានេះគឺយើងបង្ហាញជូនបងប្អូននៅផ្ទះយើងដែរចាបកការហ្នឹងក៏នឹងគឺអត់ទាន់រីចច្រើនទេចាពេលហ្នឹងគឺយើងចាប់ផ្ដើមដើរមើលផ្កាអ្នកចិត្តខាងតិចទៅណាបងប្អូនចាឲ្យតែល្ងាចល្ងាចឡើងគឺនាំគ្នាដើរមើ ចាដោយសារតែទៅផុតពីរដូវតិចជាក់ធ្លាក់តកចាខែ2ខែ3គឺយើងពិបាកចេញហាត់ប្រានចាចូលដល់ខែ4អីចាប់ដើមចេញហាត់ប្រានបានហើយចាវាតិចជាក់លមមដែលយើងហាត់ប្រានទៅអត់បែកញើសខ្លាំងពេកចាហើយស្រួលខ្លួនទៀតចាហើយមានផ្កាហ្វូជីនៅខាងក្រោយផ្ទះនឹងខ្ញុំហ្នឹងចាអ្នកចិត្តខាងក៏ดำចាស្អាតមែនទែនបើកទៅពងួយមកចាធ្វើមហូបបដាគឺថាកោអូបក្លិនផ្កាចា តោះយើងទៅដើមមើលផ្កានៅផ្ទះជនជាតិជប៉ុនទៀតហើយបងប្អូនចានេះផ្ទះរបស់គេដាំមោតាមប្របងអញ្ចឹងចាបើសិនជាมันកាត់មេឃវាទេគឺវាចិញពេញនឹងហើយវល់ឡើងវិញធ្វើវិញទៅចានេះគឺកំណត់ថាដាំតែប៉ុណ្្នឹងអីចឹងទៅចាអត់ចង់ឲ្យវិញពេញនឹងពេកអីប្រហែលខែចាអ្នកខ្លះគាត់ដាំតែមួយដើមហ្នឹងត្រង់ឆ្កយអញ្ចឹងទៅចាតែ1ម៉ែត្រ2ម៉ែត្រអីគាត់កាត់ហើយចាផ្ទះនេះវិញគឺលយមែនទែនគេដាំកន្លែងរបងគេតែម្ដង ចាស់កលែងប្រឡោះប្រឡោះនឹងគេដាំផ្កាហើយបងប្អូនមើលនេះនែដូចជាចិញ្ចាំងអញ្ចឹងណាហើយផ្កាឡើងច្រើនខ្លាំងមែនទែនចាស់ឡើងក្តាំងចាចាស់នេះខ្ញុំគិតថាផ្កាទាំងអស់មានតែផ្កាផ្ទះនឹងឯងគឺថាក្តាំងជាងគេហ្មងបងប្អូនអត់សូវមានស្លឹកទេចាមានតែផ្កាឡើងលឿងអញ្ចឹងណាឡើងញឹកញឹកគ្នាបងប្អូនអួយផ្កាក្រក់មេះផ្កានឹងចាអ្នកណាឃើញហើយគឺថាចង់ដាំដែរហ្មងចាដល់កាត់ទៅឃើញផ្ទះគេមានប្លែកក្រូចចាអួយនេះតំណងមែនទែន ចាសប្រទេសជឿជាតិជប៉ុនគេដាំអញ្ចឹងហើយអត់មានបាត់អត់មានអីទេចាសផ្ទះខ្នងក៏មានផ្កាដែរបងប្អូនមើលណ៎ចាសគេដាំធ្វើរបងធ្វើអីអញ្ចឹងណាចាសលំអអូយស្អាតខ្លាំងមែនទេចាសកន្លែងទឹកខាងណាក៏ឃើញតែលឿងលឿងដែរចាសឥឡូវភ្នែករកមើលតែផ្កាពណ៌លឿងនឹងទេចាសខាងនេះមានផ្កាពណ៌ផ្កាឈូកបងប្អូនចាសខាងនេះក៏ផ្កាឈូកដែរផ្កាផ្សេងគ្នា ចាប្រភេទផ្កានេះដូចលីលីអញ្ចឹងដែរចាបើតែដើមវាខុសគ្នាហើយបើសិនជាគេចិញ្ចឹមផ្កាវិញគឺថាឡើងញឹកឃើញតែផ្កាទេអត់ឃើញស្លឹកទេបងប្អូនចាខាងនេះក៏លយដែរបងប្អូនមើលនេះឆ្វេងស្ដាំឃើញតែផ្កាកະລាបមគលវារានឹងទេចាខាងនេះគេដាំពណ៌សចាកំរောមែនទេណាបើមើលទៅឃើញតាំងមកផ្ទៀងនឹងទេដាំពណ៌សបងប្អូនចាផ្ទៀងនេះគេធ្វើខ្លងទ្វាផ្កាកະລាតែផ្កានឹងគឺវាផ្កាឡើងទៅលើមកដុំវិញចាល្អមើលមែន តែគេធ្វើដោយតាបូលអញ្ចឹងណាហើយផ្កានឹងមេកមកតឹងចកោមចកោមវិញវិញអញ្ចឹងឯងបើមិនជិះយើងអត់កាត់គឺចាញ់ផ្កាមកទាំងអស់ហ្មងបងប្អូនចាដើរតាមច្រកតូចតូចនៅក្នុងភូមិរបស់ជនជាតិជប៉ុនណាចាឃើញផ្ទះណាក៏ดำដែរនៅខ្លះดำដាក់ផើងចាដាក់ផើងបានច្រើនទៀតណាផ្កាគេនឹងចានៅខ្លះดำតូចចេះទេតែផ្កាច្រើនហ្នឹងមើលនេះចាតាមចំនួនចិត្តណា មានទីតាំងតូចดำតូចទៅហើយអ្នកខ្លះគេดำតែម្ថោឃ្លីចាផ្កានេះគឺមិនដឹងជាផ្កាអីតែស្អាតហើយក្លិនវាវិញឈ្ងុយឈ្ងុយចានឹងខ្ញុំឃើញហើយចង់ดำដែរខាងនោះគឺផ្កាកະລាបទៀតដែរចាគេមានดำនៅលើរបងថ្មណាចាមើលណាអូយទៅឯនោះលោយមែនទេចានោះទៅដល់ចុងខាងនោះទៀតបងប្អូនគេดำមួយដុំមួយដុំចឹងឯងចាប់ផ្កានេះទៅវាដុសតាមរបងនឹងទៅរហូតហ្នឹងបងប្អូនចាចាំតែប្រុងដៃកាត់ទៅ ចាមងងាយទេគឺថារវល់តែម្ដងហ្នឹងឯងចានេះផ្ទះគេមានដ ாம் ផ្កា Fuji ខាងឆ្វេងដៃនេះស្អាតមែនតេនចានេះផ្កាផ្ទះគេដែរចាជຸດជាជប៉ុនគឺគាត់ចូលចិត្តดําលម្អនៅមុខផ្ទះណាបងប្អូនចាមើលនេះយ៉ាងហោចណាស់ក៏មានดําផ្កា Moko Bara មកดําដែរដល់តខៃផ្កានឹងគឺថាខើញគប់កឡៃហ្មងបងប្អូនចាស្អាតខ្លាំងមែនតេន ចាស់ខាងនេះគឺយើងដាក់មកដល់ផ្លូវរៀងធំបន្តិចចាឃើញផ្កាគេดำអញ្ចឹងនេះខ្លះគាត់ធ្វើរបងបែបរុស្សីចាបែបធម្មជាតិធម្មជាតិអញ្ចឹងดำផ្កាទៅឃើញស្អាតខាងនេះគឺផ្កាសាខូរ៉ានេះចាមានផ្កាឈូកមានស្វាយស្អាតខ្លាំងមែនទែនចាបន្តិចទៀតគឺវាចេញផ្កាច្រើនជាងនឹងទៀតណាបងប្អូនចាប់ផ្កានេះគឺផ្កាស៊ូស៊ីជីតូចាមាន2ពណ៌ បងប្អូនឃើញប្រទេសជប៉ុនគាត់អត់ធ្វើរបងទេចាប្រទេសខ្លះគាត់ធ្វើរបងហ្នឹងគឺដើម្បីដំផ្ការនឹងឯងគេអត់មានធ្វើរបងខ្ពស់បិទបាំងអីមើលមនុស្សអត់ឃើញទេចារបងគេគឺថាក្លាស់ម៉ែតក្លាស់ម៉ែតអីហ្នឹងបងប្អូនចាប់ប្រទេសខាងនេះគេដំដាក់ផាងដាក់ធោចាគេក៏ប្រកែកដំដែរបងប្អូនមើលនេះផ្កាគេច្រើនមុខចាជប៉ុនគឺគាត់ចូលចិត្តផ្កាណាបងប្អូនចាហើយយើងតើមើលផ្កាខាងនោះម្ដងចានេះយើងជុំឃើញធំជាងគេចា ចតាំងពីដាលមើលផ្កាក្រឡាប់មកគបារាហ្នឹងចាដាលមើលពេញភូមិហីមានតែផ្ទះនឹងមួយទេមានផ្កាក្រឡាប់នឹងធំចាគឺដាំឡើងវัวពេញនឹងតែម្ដងហីកាលណាគេអបកាត់គឺវាចុះមកសម្យងធ្លាក់ៗមកទាំងអោះបងប្អូនចាបើសិនជាយើងកាត់ទៅគឺវាចេញផ្កាញឹកញឹកនៅកន្លែងនឹងគល់ផ្កានឹងតែម្ដងចាក្រោយពីមើលវីដេអូនេះហើយប្រហែលជាបងប្អូនចង់ដាំដែរមើលទៅចាវាស្អាតហ៎ចាដាំទៅទុកចោលនឹងក៏បានផ្កាមើលដែរ អត់ទៅទៅទៅគឺថាស្ដុកបន្តិចចឹងណាបងប្អូនម្ទលតែកាត់វាចេញបកាយដុសមកចាប់ផ្ការហ្នឹងគឺមានប្រភពមកពីប្រទេសចិនណាចាបងប្អូនអាចរកមើលពូជបើសិនជាមានអាចសាក់លបងดำបានចានេះផ្ទះផ្សេងគឺគេដាក់ផ្ការ Fuji ផ្ការ Susuichi ហ្នឹងអីចឹងទៅចានេះផ្ការគេឡើងស្អាតស្អាតចឹងចាប់ផ្ការឡើងច្រើនមែនតើបងប្អូន មានផ្កាសុបាគីទៀតបងប្អូនចាហើយនេះបើសិនជាបងប្អូនចង់ដាំផ្កាហ្វ៊ូជីនេះផ្ទះក៏បានដែរអ្នកខ្លះក៏ដាំដាក់ផាងទូចๆចាចានេះដើរចិត្តដល់ផ្ទះនេះខ្ញុំវិញហីចាគឺគេមានដាំផ្កាច្រើនច្រើនអញ្ចឹងចាជប៉ុនមកជុំជុំមកជុំឡើងហើយផ្ទះជនជាតិជប៉ុនសម័យលើគឺគេធ្វើម៉ូតស្តៀងស្តៀងគ្នាទេបងប្អូនជប៉ុនរៀងកま উ កま উ អីអញ្ចឹងណាចារៀងប្រភេទរៀងអីចាមានម៉ូតប៉ឆាត់ប៉ឆាវអញ្ចឹងទៅ ចាស់ប្លែកម្យ៉ាងរបស់គេដែរចាស់នេះគឺជាផ្ទះថ្មីថ្មីចាស់ទំហំដីរបស់គេហ្នឹងគឺអត់សូវធំទេប៉ុន្តែគេចេះច្នៃចាស់ធ្វើមូនឲ្យស្អាតប្លែកអញ្ចឹងណាបងប្អូនធ្វើស្ពេសឲ្យបានធំនៅក្នុងផ្ទះដែរចាស់ក ለ លិកមកខាងនេះក៏ឃើញផ្ការច្រើនទៀតអត់ដាច់ចិត្តទេថតជូនបងប្អូនទស្សនាសិនចាស់អរគុណច្រើនវីដេអូយើងក៏ដល់ទីបញ្ចប់ហើយចាស់វីដេអូថ្ងៃនេះរៀងវែងបន្តិចហើយព្រោះអីយើងដើរកាត់ភូមិមួយទៅភូមិមួយណាបងប្អូន ចាបងសិនជិះពេញចិត្តសូមកុំភ្លេចជួយស៊ែចែកដំណេកឲ្យនឹងខ្ញុំម្នាក់មួយផងណាចាប់ផ្ដើមជាកំឡុងចិត្តឲ្យនឹងខ្ញុំធ្វើវីដេអូជូនបងប្អូនទស្សនាបន្ថែមទៀតចាផ្ការនេះច្រើនមែនតើបងប្អូនឃើញស្អាតថត់បញ្ហាជូនបងប្អូនដែរចាជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ